ព្រឹកឡើងនេះគឺរវល់មែនតើរវល់នេះរវល់នោះបងប្អូនអើយរវល់គឺការងារ100មុខនិយាយថាការងារមិនដឹងទៅការចាប់ការងារស្អីខ្លះទេបងប្អូនអត់ដឹងការងារមួយណាអញ្ចឹងណាហើយថ្ងៃនេះគឺបានពោះជ្រូកគឺយកមកធ្វើទឹកប្រហុកជាមួយកូនម៉ែបងប្អូនខ្ញុំអត់ដឹងមិនទេខ្ញុំខុសគេពោះជ្រូកគឺខ្ញុំចិត្តញ៉ាំកន្លែងថ្លើមនឹងមែនតើមកថ្លើមខ្ញុំហាន់ឲ្យស្ដើងដូចខ្ញុំហាន់អញ្ចឹងបងប្អូនមិនញ៉ាំបានច្រើនមកថាហាន់ក្រាស់ខ្ញុំអត់សូវចេះញ៉ាំទេហើយសំខាន់គឺទឹកប្រហុកនឹងហ្មងបងប្អូនមើលតែមាត់ខ្ញុំបងប្អូនអើយនិយាយថាដាក់មួយម៉ាត់មកខ្ទិះតែម្ដងបងប្អូនទឹកប្រហុកឆ្ងាញ់គឺទឹកគ្រឿងយើងទឹកគ្រឿងយើងពោះជ្រូកយើងក៏ឆ្ងាញ់ដែរជាដំបូងគឺខ្ញុំយកពោះជ្រូកយកមកលាងសិនណាគេគឺវាស្អាតស្រាប់ហើយតែយើងយកមកលាងដើម្បីបញ្ជាក់ថាស្អាតបន្ថែមទៀតបងប្អូនខ្ញុំបេះយកខ្លាញ់យកអីហើយអាកន្លែងរឹងអីចេញមកអស់បងប្អូនខ្ញុំទុកតែកន្លែងល្អទេបងប្អូននិយាយទៅខ្ញុំធ្វើនឹងស្អាតមែនតើបងប្អូនពេលអញ្ចឹងគឺអត់មានជាតិរវីងអីទេបន្ទាប់មកក៏ខ្ញុំលាងរួចអីហើយក៏ខ្ញុំយកទៅស្ងោរតែម្ដងទៅខ្ញុំអត់មានស្រុះអីទេបងប្អូនខ្ញុំស្ងោរតែម្ដងក៏អត់មានក្លិនឆ្អាបដែរខ្ញុំដាក់គល់ស្ក្រៃស្លឹកក្រូចនេះស្លឹកក្រូចក្រៀមហ្នឹងបងប្អូននឹងក្រហមតែងហើយបន្ទាប់មកក៏ខ្ញុំដាក់អំបិលពី3គ្រាប់ដែរបងប្អូនដើម្បីឲ្យមានជាតិនៅក្នុងពោះជ្រូកយើងអញ្ចឹងហើយត្រង់កន្លែងនេះគឺខ្ញុំបានថតកន្លែងឲ្យខ្ញុំថែមទឹកទេបងប្អូនបើយកអត់ថែមទឹកទេគឺស្ងោរពោះជ្រូកយើងអត់ឆ្អិនទេហើយឥឡូវខ្ញុំបានប្រែឲ្យវាមកត្រឡប់ទៀតទៅដើម្បីឲ្យវាឆ្អិនស្មើគ្នាអញ្ចឹងខ្លាចឆ្អិនមួយជាងឆៅមួយជាងអញ្ចឹងទៅបងប្អូនឥឡូវក៏ធ្វើការស្ងោរមកស្ទុះទៀតទៅបងប្អូន5នាទីទៀតទៅឆ្អិនហើយបងប្អូនហើយឥឡូវក៏ឆ្អិនរួចរាល់ដែរបងប្អូនមិនដែរមើលទៅចំណងនេះបងប្អូនហូរក្លិននឹងឈ្ងុយហ្មងឈ្ងុយក្លិនស្លឹកក្រូចឈ្ងុយក្លិនស្លឹកគ្រៃនិយាយទៅឈ្ងុយមែនតើហើយសម្រាប់ពោះជ្រូកយើងគឺនៅមានជាតិប្រៃឡែមអញ្ចឹងបាក់ឆ្ងាញ់បងប្អូនវាអត់សាភ្លាវទេស្ងោរបៀបហ្នឹងគឺឆ្ងាញ់ហើយមានក្លិនឆ្អាបទេតមកខ្ញុំចាប់ដាក់ច្រែងទុកឲ្យវាស្រស់ទឹកហើយឲ្យវាត្រជាក់ទៅខ្ញុំចាប់ផ្ដើមទៅហាន់គ្រឿងហាន់ស្ក្រៃអញ្ចឹងបងប្អូនទៅធ្វើទឹកប្រហុកស្ក្រៃខ្ញុំហាន់តែ2គល់ទេបងប្អូនខ្ញុំធ្វើទឹកប្រហុកតែបន្តិចទេដោយសារពោះជ្រូកយើងតិចដែរហើយឥឡូវក៏ខ្ញុំចាប់ផ្ដើមហាន់អីហើយគឺខ្ញុំដាក់ប្រហុកនេះគឺប្រហុកអ្នកកំពង់ធំខ្ញុំយកមកពីកំពង់ធំអញ្ចឹងឈ្ងុយណាបងប្អូនអើយក្លិននឹងឈ្ងុយហ្មងហើយទៅមកក៏ខ្ញុំកច្រាំវាឲ្យវាម៉ត់ទៅបងប្អូនជាមួយគល់ស្ក្រៃហើយនឹងប្រហុកហ្នឹងណាច្រាំឲ្យវាបាក់ឆ្អឹងឲ្យវាម៉ត់ទៅហើយត្រង់កន្លែងដែលថាខ្ញុំហាន់គល់ស្ក្រៃហាន់ទេហាន់ហើយនឹងដាក់ប៊ីចេងស្ករអីហ្នឹងគឺខ្ញុំកន្លែងនេះខ្ញុំថតដែរតែដូចបាត់មួយប្លង់បងប្អូនកន្លែងហ្នឹងគឺដាក់ស្ករប៊ីចេងតិចបងប្អូនហើយតមកក៏ខ្ញុំដាក់ជូរកូនម៉ែស្កប់ប៉ុនទៅខ្ញុំដាក់តែ1ស្លាបព្រាទេជូរល្មមខ្ញុំដោយសារកូនម៉ែខ្ញុំគឺកាច់ល្អណាស់មិនបងប្អូនអើយកាច់ទាំងល្អមែនតើទៅពេលយើងប៉ុនតិចទៅគឺវានឹងលិចហើយបងប្អូនតមកក៏យើងជ្រុំតិចទៅបងប្អូនឲ្យវាចូលជាមួយគ្នាចិត្តណាម្ទេសដាក់ហឹលមកខ្ញុំដាក់5 6គ្រាប់បងប្អូនហឹលតែអត់សូវហឹលខ្លាំងប៉ុន្មានទេបងប្អូនតបមកក៏ខ្ញុំដួសទឹកដែលយើងស្ងោរហ្នឹងបងប្អូនយកមកដាក់ជាមួយទឹកប្រហុកយើងទៅហើយត្រង់កន្លែងនេះគឺខ្ញុំបានថែមទឹកទៀតបងប្អូនឲ្យវារាវជាងនឹងបន្តិចតួចទៀតដល់បងប្អូនខ្ញុំអត់វាខាប់នឹងទេខ្ញុំដាក់ឲ្យវារាវហើយតបមកឥឡូវក៏ឆ្អិនរួចរាល់បងប្អូនភ្លក់មួយម៉ាត់មើលខ្ញុំក៏មានបន្លែដែរតែអត់បានថតបន្លែនិយាយទៅភ្លេចមកសពគ្រប់បងប្អូនដោយសាររវល់ពេកបងប្អូនហើយការងារដូចខ្ញុំនិយាយទៀតធ្វើចាប់ពីនេះទៅផ្សេងអញ្ចឹងហើយមើលមាត់កូនបើបងប្អូនសួរគេថាឆ្ងាញ់អត់ជាមួយគេលើកម្រាមដៃឲ្យឆ្ងាញ់បងប្អូនហើយនិយាយមែនបងប្អូនបើមិនឆ្ងាញ់គឺគេមិនឲ្យយើងថតទេមកកូនបើនឹងសេរីកូនបើតឆ្ងាញ់មិនគេឲ្យយើងថតអីចឹងណាហើយវីដេអូនេះគឺមានតែប៉ុណ្ណឹងអរគុណច្រើនសម្រាប់ការទស្សនាជម្រាបលាបាយបាយពុកម៉ែបងប្អូន